បាច់បាច់ មកថាជ្រុលហើយជ្រៀងតិចទៅ ហើយឧស្សាហ៍នោះមកថាដែររហូតពីក្រោយទៀត ឆាប់ពីខ្ញុំហ្នឹង ឆាជាងវ៉ាឆាផឹកសួរសួរផឹកផឹកកែស្វា អញ្ចឹងចាំមើលតែយើងប្រេមគាត់បានសម្រេចអត់ជោគជ័យអត់ទេណាព្រោះថាយើងថាអូយវ៉ាលីអត់ឃើញទេអីអត់ឃើញទេហើយម្ចាស់រង្វាន់អារម្មណ៍មិនអីមិនអញ្ចឹងណាអញ្ចឹងតិចទៀតយើងនឹងទៅជួបទាំងអស់គ្នា Let's go ដាក់ដាក់ដាក់លុយដាក់លុយចូលវ៉ាលីនេះអត់ទេដាក់វ៉ាលីដាក់វ៉ាលីក្នុងវ៉ាលីយល់អត់នេះនេះបាត់បាត់វ៉ាលីហ្នឹងហើយដាក់វ៉ាលីក្នុងវ៉ាលីហើយចូលតាមចូលតាមផែនការយើងណាយើងដាក់វ៉ាលីក្នុងឡានហ្នឹងធ្វើអីធ្វើចេញមុនណា OK bye bye see you នៅកន្លែងកម្មវិធី OK ចេញមុនអត់អត់ដឹងទេលីលុយគឺនៅនោះទេវ៉ាលីលុយនៅនោះទេចាំមើលចាំមើលចាំមើលគាត់គាត់គាត់បានលុយណាទទួលចាំមើល សុំតលេងមួយមើល ហើយខូចកម្មវិធីទេគេពងពងវត្តមកជ្រៀងអីមិនអត់ជួយនេះ គេមកបាច់បាច់មកថាជ្រុលហើយជ្រៀងតិចទៅ ហើយឧស្សាហ៍នោះមកថាដែររហូតពីក្រោយទៀត ឆាប់ពីខ្ញុំហ្នឹង រហូតពីក្រោយហើយ អើជ្រៀងតិចទៅ អេបងថ្មីកម្មវិធីគឺប្រគល់ไว้មកញ៉ៃញ៉ៃ តែគាត់ថាមកខកជើងហើយមកខករោងហើយមកជ្រៀងតិចទៅហើយ ខ្ញុំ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 សុំចិត្តណាដោយសារតែកម្មវិធីយើងត្រូវទទួលរង្វាន់លុយហើយបើមកអញ្ចឹងវាមិនកោកម្មវិធីពួកខ្ញុំ ឥឡូវសុំថតមួយគាត់តិចថតទេបានទេ សុំវត្តហ្នឹងឲ្យថតអត់ សុំថតបានទេ ចុំខ្ញុំឆ្លល់ ទីមួយឡា ខ្ញុំឆ្លល់រងអាចចឹងជុកអាចព្រឿចឹងគ្រប់កន្លែងចឹង ដល់មកចេញនឹងឯងដល់មកចេញយ៉ាងហ្នឹង វ៉ាវ អើ អេមកដល់មកដល់មួយទៀត មកដល់បានតា អូមួយទៀត អើយម្ចាស់ហប់បាយ វ៉ាវបាទច្រឡំបោះចោលទៀតហ្នឹងមិញហ្នឹង ខំចិត្តពេកហ៎ ទៅច្រឡំទៅសោះបាន អឺបាទមួយជួយបាទ Mr. Julian បាទតំណាងគុណសារី Transfer ជាមួយនឹងអ៊ីនថៃនេះមានអីចេះបាទអត់ចេះវ៉ាវថ្ងៃនេះ Gamesberg រង្វាន់168ដុល្លារជូនពូម៉ាល្អ100នាក់បានមកដល់ភូមិខ្នានៅខាងស្រុកអង្គស្នួលខេត្តកណ្ដាលដែលប្លែកភ្នែកចម្លែកអារម្មណ៍មែនទេបាទវត្តមានតារាចម្រៀងបាទដល់ល្បីមកពីផលិតកម្មហងមាសគឺលោកអ៊ីនថៃនេះជួយមកទៅអីដែរបាទ មកថ្ងៃនេះជាកិត្តិយសណាស់ដែលបាននាំនៅរង្វាន់168ដុល្លារជូនដល់បងប្អូនទាំងអស់គ្នានៅខាងក្រោយសុទ្ធតែម្ចាស់រង្វាន់ហើយបាទមិនត្រឹមតែប៉ុណ្្នឹងទេគឺមានដំណឹងថាបានដល់ទៅសូឡាទៀតណោះ អឺសូឡា ភ្លឺផ្លូវដល់បងប្អូនទាំងអស់គ្នាមកភូមិទៀតបាទ បាទហើយ សប្បាយចិត្ត សម្រាប់វិញថៃយល់មិនដែរជាមួយនឹងរង្វាន់168ដុល្លារជូនពូម៉ាក់ល្អ100នាក់នេះអស់ចាបាទលយកម្រិតណាដែរព្រោះថាអ្នកឈ្នះរង្វាន់តែម្នាក់ណាប៉ុន្តែមើលអ្នកមកទទួលរង្វាន់ច្រើនមែនទែន បាទសម្រាប់ខ្ញុំគឺរំភើបជំនួសបងប្អូនយើងនៅខាងក្រោយទាំងអស់គ្នាទាំងបងប្អូនដែលគ្រាន់តែជាសាច់ញាតិមិត្តភក្តិល្អពូល្អមីងល្អ អាចអាចសួរពួកគាត់មើលយើងចង់ដឹងចេះតើរង្វាន់នេះពិតអត់អីអត់យើងដល់យើងសួរគាត់ឲ្យច្បាស់គេលោយើងថាយើងចេះតែថា អត់ទេយើងត្រូវសួរគាត់ ឥឡូវស្រែកសួរមួយហ្នឹងទាំងអស់គ្នាចូលរួមមកដល់សួរបងប្អូន បងប្អូនទាំងអស់គ្នារង្វាន់នេះពិតប្រាកដអត់បាទពិតពិតអត់សូមសម្លេងមួយមើលបាទនេះ តែមើលស្រឡាញ់ស្លឹកណាចង់មើលមើលស្លឹកណាបានដល់មកប៉ះដៃខ្ញុំមើលសតអត់បងត តែមកបងតែព្រឹកមើលព្រឹកមើលព្រឹកមើលសតអត់សតអត់បងសតអត់សតសតសតអត់ បងឥឡូវចេះណាបងបងបងកាន់មើលកាន់កាន់កាន់សិនអូបងកាន់ឲ្យជាប់ណារាប់រាប់1 2 3បងបាច់ដល់លើណា1បាទមែនទេបងគិតតែសមបាទនេះសូបាច់មែនទេឥឡូវលុយនឹងស្រីនេះបងនេះក្នុងនេះទៀតណាអូស្ទៀបមកស្ទៀបមកបាទបាទអាយុកែដល់សិកែបងកាំបានធុំធុំធុំតែមើលកែអូអូអូនេះនេះស្រីមកទៀតសរបងសរបងអាកែកែហ្នឹងកែហ្នឹងដល់សុតហើយសុតមែនចុះឥឡូវកែហ្នឹងដល់សុត100%ណាចឹងទីទៀតយកលុយនេះតារាពីគេស្មើ ឥឡូវខ្ញុំសុំសួរម៉ាត់ឲ្យបងបងបងត្រូវជិះអីជាមួយនឹងម្ចាស់រង្វាន់ពូគាត់ហើយថ្ងៃនេះថ្ងៃនេះរង្វាន់អីគេបង រង្វាន់តាពីកសិករ ប្រហែលដែរ 168 68ដុល្លារថ្ងៃនេះជូនពូម៉ាល្អ100នាក់ បាទបាទបាទ ហេតុអីម្ចាស់រង្វាន់គាត់អ្នកឈ្នះហើយចុះពូគាត់ត្រូវជាពូសុំឲ្យក្បាលរង្វាន់អីចឹងចឹងបានន័យថាមិត្តភក្តិល្អពូល្អគឺមកយករង្វាន់ជាមួយគាត់បានអូអេមែនបងសម្រាប់រង្វាន់មួយនេះពី Gainsbourg អេបងអេបង អស់ចាទេ អស់ចា ចង់ឲ្យ Gainsbourg បង្កើតរង្វាន់ចឹងឲ្យច្រើនអត់ ចង់ចង់ ចុះលឺតំណែងថាមិនត្រឹមតែទទួលបានរង្វាន់ពីពូម៉ាល្អឬតែក្នុងភូមិគឺបានអីទៀតបានអីគេក្នុងភូមិបានអីគេបានគេសូឡាមកភ្លឺផ្លូវនៅពេញហ្នឹងស្រឡាញ់សូឡា Gainsbourg ឲ្យភ្លឺទេបង ឡើងឡើង OK ចាំអរគុណច្រើនបងអរគុណច្រើនបាទ